Việc xưaអ្នកគ្រូចាជួយសួរអ្នកគ្រូតើកុមារឬក៏ទារកដែលមានបញ្ហាអាឡែស៊ីជាមួយជាតិស្ដែកគួរជៀសវាងជាមួយនឹងអាហារអ្វីហើយគួរជំនួសវិញដោយអាហារូបត្ថម្ភអ្វីខ្លះទៅអ្នកគ្រូចាសម្រាប់ក្មេងដែលគាត់មានបញ្ហាអាឡែស៊ីជាមួយនឹងស្ដែកសម្រាប់ក្មេងយើងដឹងហើយថាគាត់មានបញ្ហាអញ្ចឹងឪពុកម្ដាយគួរតែ follow up ទៅលើ4ចំណុចទី1គឺដោយសារតែបញ្ហាអាឡែស៊ីនោះវាមានលក្ខណៈធ្ងន់ធ្ងរអញ្ចឹងគឺត្រូវតែមានការតាមដានជាមួយនឹងគ្រូពេទ្យជាប្រចាំចំណុចទី2ពាក់ព័ន្ធទៅនឹងការរើសអាហារគឺគាត់ត្រូវតែជៀសវាងនៅអាហារដែលធ្វើពីសណ្ដែកដូចជាពពួកសណ្ដែកខំសណ្ដែកខៀវឬក្រុមពពួកសណ្ដែកអាចជាសណ្ដែកដីហើយនឹងអាហារមួយចំនួនដែលមានសរសេរនៅលើ label ថា content soy មានថាមានផ្ទុកនៅសារធាតុសណ្ដែកព្រោះអាហារហើយក្រៅពីនឹងទៀតយើងដូចជានៅក្នុងទឹកស៊ីអ៊ីវនៅក្នុងភេសស្ដែកក៏វាធ្វើឲ្យប៉ះពាល់ដែរហើយចំណុចទី3គឺពាក់ព័ន្ធទៅនឹងយើងត្រូវតែការរៀបចំអាហារកុំឲ្យមានការ cross contamination គឺមានន័យថាគឺយើងត្រូវរៀបចំទុកដាក់អាហារឲ្យបានត្រឹមត្រូវព្រោះថាប៉ាម៉ាក់គាត់អត់មានបញ្ហាអាឡែស៊ីទេអញ្ចឹងគាត់ញ៉ាំអាហារដែលមានជាតិសណ្ដែកអញ្ចឹងគឺពេលដែលយើងរៀបចំអាហារឲ្យកូនគឺយើងត្រូវតែមានការប្រយ័ត្នទាំងការទុកដាក់និងទាំងការរៀបចំអាហារពេលដែលកូនកំពុងញ៉ាំណាចាហើយចំណុចទី4គាត់ត្រូវប្រាប់ទៅសាលាថាកូនគាត់មានបញ្ហាអាឡែស៊ីជាមួយស្ដែកអញ្ចឹងគឺត្រូវតែមានការរៀបចំឲ្យបានត្រឹមត្រូវថាឬក៏អាចរៀបចំអាហារហ្នឹងពីផ្ទះទៅឲ្យគាត់ដើម្បីជៀសវាងកុំឲ្យគាត់មានការគេហៅថា cross contamination នៅសាលាអីចឹងជាដើមដូចគ្នានឹងដែរគឺការចេញទៅក្រៅការញ៉ាំអាហាររបស់គាត់ក៏ត្រូវតែមានការប្រយ័ត្នប្រយែងដែរព្រោះដោយសារតែនៅតាមភោជនីយដ្ឋានមួយចំនួននៅក្នុងប្រទេសយើងឥឡូវវាអត់ទាន់មានភោជនីយដ្ឋានណាដែលគាត់ពាក់ព័ន្ធទៅនឹងប្រយ័ត្នទៅលើសយអាឡែស៊ីទេចាអញ្ចឹងគឺយើងត្រូវអាចបើសិនជាអាចប៉ាម៉ាក់គួរតែរៀបចំអាហារពីផ្ទះទៅដោយខ្លួនឯងដោយសារតែបញ្ហាអាឡែស៊ីវាធ្ងន់ធ្ងរបើសិនជាក្នុងករណីអាឡែស៊ីខ្លាំងគឺអាចធ្វើឲ្យក្មេងនឹងថប់ទៅហើមភ្លាមអញ្ចឹងគាត់ត្រូវតែមានថ្នាំទៅតាមខ្លួនជាប្រចាំហើយដូចគ្នានឹងបើសិនជាសម្រាប់ទារកវិញគឺគាត់ដឹងហើយថាគាត់ប្របើម៉ាក់ជាអ្នកប្របើដោះអញ្ចឹងដូចគ្នានឹងគឺម៉ាក់ត្រូវតែមានការប្រយ័ត្នប្រយែងជាមួយនឹងអាហារដែលគាត់ញ៉ាំព្រោះថាសារធាតុចិញ្ចឹមដែលគាត់ញ៉ាំតាមរយៈចំណីអាហារហ្នឹងគឺវាចូលទៅតាមទឹកដោះដែលធ្វើឲ្យក្មេងនឹងអាចនឹងប្រតិកម្មជាមួយអាហារនឹងដែរអញ្ចឹងគាត់ត្រូវអានលើ label ឬក៏ប្រយ័ត្នប្រយែងជាមួយនឹងអាហារដែលធ្វើពីស្ដែកដែលយើងបានរៀបរាប់ដូចខាងលើដូចនឹងក្មេងដែលគាត់មានបញ្ហាអាឡែស៊ីនឹងដែរហើយមួយវិញទៀតខ្ញុំសូមរំលឹកប៉ាម៉ាក់ដែរពាក់ព័ន្ធទៅនឹងក្មេងដែលគាត់មានបញ្ហាអាឡែស៊ីជាមួយស្ដែកគាត់ក៏អាចនឹងមានប្រតិកម្មជាមួយនឹងប្រូតេអ៊ីនក្នុងទឹកដោះគោដូចគ្នាអញ្ចឹងអាហារដែលធ្វើពី diarrhea food គេហៅថាទឹកដោះគោស្រស់ហ្នឹងបើសិនជាយើងអាចតេស្តសាកញ៉ាំសិនទៅបើសិនជាក្នុងមួយថ្ងៃក្នុងមួយថ្ងៃហ្នឹងឃើញថាគាត់ញ៉ាំហើយគាត់មានអាឡែស៊ីគាត់ឡើងអាឡែស៊ីហ្នឹងមកទៅគឺហើមពោះកូនមានឡើងកទួលលើស្បែកគឺយើងត្រូវតែប្រឈប់ការញ៉ាំទឹកដោះគោឬក៏អាហារដែលធ្វើពី diarrhea food នឹងភ្លាមតែម្ដងអញ្ចឹងតែបើសិនជាសម្រាប់ក្មេងដែលគាត់ញ៉ាំពពួក formula meal គេហៅថាម្សៅទឹកដោះគោឆុងហ្នឹងអញ្ចឹងគឺគាត់អាចជ្រើសរើសនៅទឹកដោះគោដែលសរសេរពាក្យថា soy free ឬក៏ eatery formula meal ឬក៏ amino acid based formula meal ហើយបកមករឿងថាអញ្ចឹងក្រៅពីអាហារខាងលើយើងដឹងហើយថាយើងជៀសវាងទាំងអស់ហ្នឹងតែបើសិនជានៅលើអាហារមួយចំនួនដែលគេតែពាក្យថា lecithin អាហ្នឹងគឺប៉ាម៉ាក់អាចរើសឲ្យកូនញ៉ាំបានដោយសារតែមានការណែនាំពី FDA ចាកូនអ្នកគ្រូសម្រាប់ការឆ្លើយសំណួរចែករំលែកទៅកាន់ម៉ាក់ប៉ាទាំងអស់គ្នានៅក្នុងវីដេអូនេះហើយបើប៉ាម៉ាក់ទាំងអស់គ្នាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូនេះបាន